សូមស្វាគមន៍ប្រិយមិត្តមកកាន់សៀវភៅមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ទានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយព័ត៌មាន Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅវគ្គការអនុវត្តវិធីសាស្ត្របង្រៀននិងរៀនការសម្រេចចិត្តដែលគ្មានការឯកច្ឆន្ទមិនត្រឹមតែធ្វើឲ្យកូនអ្នកឈឺចាប់ប៉ុណ្ណោះទេប៉ុន្តែធ្វើឲ្យទំនាក់ទំនងអ្នកជាមួយស្វាមីមានការប្រេះឆាផងនៅពេលឪពុកម្ដាយមានការបណ្ដេតបណ្ដោយហួសហេតុដោយព្រោះការនឿយហត់និងទទួលរងសម្ពាធជួនកាលមានកម្លាំងចិត្តក្នុងការដាក់វិន័យកូនឡើយប៉ុន្តែអ្នកត្រូវដឹងថាអំណាចនៃពាក្យទេមាននៃវិជ្ជមានដើម្បីជៀសវាងបញ្ហាផ្សេងៗជាញឹកញាប់ការបណ្ដេតបណ្ដោយកូនឲ្យមានភាពងាយស្រួលជាជាងការពង្រឹងការព្រៀនប្រដៅនិងបង្រៀនវិន័យឧទាហរណ៍កាន់តែងាយស្រួលជាងបើអ្នកលាងចានដោយខ្លួនឯងជាជាងរំលឹកកូនស្រីរបស់អ្នកថានេះជាទំនួលខុសត្រូវរបស់គេនោះបើអ្នកទាញយកម៉ាស៊ីនមកកាត់ស្មៅនោះកាន់តែងាយស្រួលជាងរំខានកូនប្រុសអ្នកឲ្យធ្វើការនេះការរៀបចំក្រែឬប្រមូលខោអាវប្រឡាក់យកមកបោកគក់កាន់តែងាយស្រួលជាងឈរចាំមើលកូនធ្វើការនេះកាន់តែមានការងាយស្រួលយ៉ាងណាបើឪពុកម្ដាយជាច្រើនបណ្ដាយឲ្យវិន័យរបស់ខ្លួនលែងមានប្រសិទ្ធភាពពីព្រោះពួកគាត់ខ្វះកម្លាំងចិត្តនិងអារម្មណ៍ក្នុងការអនុវត្តប៉ុន្តែបើអ្នកធ្វើការទាំងនោះដោយខ្លួនឯងនោះកូននឹងមិនបានទទួលប្រយោជន៍ពីការទាំងនោះឡើយទី3វិន័យជាឯកជនវិន័យមិនគួរជាកិច្ចការរបស់គ្រួសារទាំងមូលទេត្បិតវិន័យជាបញ្ហាផ្ទាល់ខ្លួនរវាងអ្នកនិងកូនតែប៉ុណ្ណោះអ្នកមិនគួរណែនាំកូននៅមុខបងប្អូនអ្នកទោះជាក្នុងលក្ខណៈក៏ដោយក៏មិនត្រូវបណ្ដោយឲ្យកូនផ្សេងទៀតបងឬប្អូនចំអកឬឌឺដងដាក់កូនដែលទទួលវិន័យឡើយត្បិតគោលបំណងនៃវិន័យគឺត្រូវអនុវត្តនៅវិធីសាស្ត្របង្រៀននិងរៀនដែលបង្កើនការយល់ដឹងពីការខុសនិងត្រូវនៅក្នុងខ្លួនកូនអ្នកការដាក់វិន័យមិនមែនជាការធ្វើឲ្យគេអាម៉ាស់ឬការបំបាក់មុខមាត់ឬធ្វើឲ្យគេខឹងសម្បាឡើយប៉ុន្តែការដាក់ទណ្ឌកម្មជាសាធារណៈវិញទេទើបធ្វើឲ្យគេមានអារម្មណ៍បែបនេះសវៈពលមានប្រសាសន៍ថាឪពុករាល់គ្នាអើយកុំឲ្យចាក់រកកូនរបស់ខ្លួនឡើយចូលបង្រៀនវាឲ្យទៅតាមដំបូន្មាននិងសេចក្តីដាស់តឿនរបស់ព្រះអង្គម្ចាស់វិញអេផេសូជំពូក6ខ4ទី4ការបង្កើតឲ្យចេះមានទំនួលខុសត្រូវចំពោះការប្រព្រឹត្តខុសបើអ្នកដាក់វិន័យដោយកំហឹងនោះកូនអ្នកប្រហែលជាមិនយល់ច្បាស់ពីមូលហេតុដែលគេត្រូវវិន័យនោះទេប៉ុន្តែគេគ្រាន់តែដឹងថាគេបានធ្វើអ្វីមួយខុសហើយក៏ទទួលទោសប៉ុណ្ណោះជាការប្រសើរអ្នកត្រូវបញ្ឈប់សកម្មភាពកូនអ្នកសិនបន្ទាប់មកនៅពេលអ្នកមានអារម្មណ៍ធូរស្រាលពីកំហឹងបន្តិចហើយនោះសូមអ្នកនិយាយដោយស្រួលជាមួយគេរហូតដល់គេយល់ថាទង្វើរបស់គេមិនអាចទទួលយកបាននោះទេតែអ្នកបង្កើតឲ្យចេះមានទំនួលខុសត្រូវនិងបង្ហាញហេតុព្រមទាំងផលនៃការប្រព្រឹត្តខុសដែលកូនត្រូវទទួលវិន័យដោយរបៀបណាខ្លះជ
ាការល្អបំផុតអ្នកអាចសួរសំណួរជាសេរីដែលជួយឲ្យកូនទទួលស្គាល់ថាគេបានប្រព្រឹត្តខុសមែនប៉ុន្តែអ្នកត្រូវប្រកាសថាអ្នកមិនបានផ្ដល់ឱកាសឲ្យគេនិយាយកុហកដោះសារចំពោះការទទួលវិន័យរបស់គេឡើយឧទាហរណ៍កុំសួរគេថាតើកូនបានលួចប្រាក់ឬទេបើអ្នកដឹងច្បាស់ហើយថាកូនអ្នកបានលួចប្រាក់នោះជាការប្រសើរអ្នកគួរសួរថាហេតុអ្វីបានជាកូនលួចយកប្រាក់ពីកាបូបម៉ាក់សូមអ្នកបងអង្គសិនហើយដើម្បីផ្ដល់ឱកាសឲ្យគេឆ្លើយមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនៅក្នុងវគ្គការអនុវត្តវិធីសាស្ត្របង្រៀននិងរៀនសូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ទានផលិតសៀវភៅប្រភពប្រាជ្ញានាំជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិចាសូមរំលឹកថាអាចកំបាំងនៃការចិញ្ចឹមបីបាច់កូនដ៏មានជោគជ័យវាមានកិច្ចការតិចតួចទេដែលត្រូវធ្វើជាមួយកូនប៉ុន្តែមានកិច្ចការជាច្រើនវិញដែលត្រូវធ្វើជាមួយឪពុកម្ដាយយើងនឹងជួបគ្នាពេលក្រោយសម្រាប់វគ្គបន្តសូមព្រះប្រទានពរ